Yeah.
្រុងពុទ្ធបរិស័ទទាំងអស់គ្នាទីនេះរៀបចំនិយាយបន្តុយខ្ញុំនឹងអរគុណទៅដល់ពុទ្ធបរិស័ទដែលបានអង្គុយបានល្អពីសូមនិមន្តនិមន្តឡើងអរគុណនិមន្តតែអរគុណគឺបានគឺបានអរពីម្ចាស់រួមចាំយូរហើយបងបាទជួបស្ដាប់តាប្រាត់យោណាអើយព្រះអង្គមានប្រតិបត្តិសតណាស់ខ្ញុំជឿជាក់ណាស់ចាសូមសប្បាយចាក់ជំនួយគ្នាបងដល់អរប្រតិតាមចិត្តឲ្យស្ងប់ក្នុងការទទួលយកសម្រាប់នៅទទួលដល់ល្អព្រះអរគុណព្រះតាហើយចិត្តមកស្ងប់ប្រែប្រួលសត្វសើមិនអាចជួទាបគុណរបស់ព្រះធម៌បានឡើយទេណាសូមឱកាសសម្រាប់មួយមួយជួយគ្នាចែកដែរទេណាបើមិនតាមចិត្តខ្លាំងទេសូមជួយស្បើយទៅថ្ងៃយកអង្គការបន្តិចទៅរៀងកាយថ្ងៃទៅឲ្យគ្រប់កាយលឿនរកការបានព្រះរកាព្រះអរិយដល់ផលដែលបានមកវិញនោះអរិយនិយាយថាដើរកាត់ប្រដៅពីអសត្វចិត្តជាពីសូមបរិស័ទតាមព្រះស័ព្ទព្រះបាទដែលនិយាយបន្តទៅបាទអាចអរិយសាអ
គុណអាចារ្យខ្ញុំបកណ្ណាសូមនមស្ការថ្វាយអង្គមចំបែងនៃព្រះត្រៃរតដែលជារតនៈដ៏ឧត្តមឧត្តមប្រសើរពងពោះលើកលោកនឹងសូមនមស្ការថ្វាយអង្គមបកណ្ណាគុណចាស់ព្រះអង្គគ្រូបិចៅអធិការវត្តអង្គរក្លោកថ្មីកណ្ណាក្នុងស្រុកមេសាងខេត្តព្រៃវែងប្រពៃពិធីបុណ្យកឋិនទានក្នុងថ្ងៃ3កើតខែកដិកពុទ្ធសករាជ2558ខ្លួនណានឹងលោកគ្រូសោតទាំងពីរព្រះអង្គថេរានថេរៈព្រះសង្ឃសាវកជាអ្នកស្ដាប់សិក្សារៀនសូត្រត្រួតត្រងពុទ្ធសាសនាទីសក្ការៈគោរពជ្រះថ្លារបស់ពុទ្ធបរិស័ទស្រីប្រុសទាំងអស់មួយលើដោយលោកគ្រូសោបនាចារសំតិភាពដែលបានចូលរួមនៅហែកឋិនទានមកជាមួយនឹងចាស់បុណ្យកណ្ណាព្រមទាំងលោកគ្រូអាចារ្យគណៈកម្មការលោកយាយលោកតាពុទ្ធបរិស័ទញាតិញោមបងប្អូនកូនចៅទាំងអស់នៅក្នុងភូមិឃុំនេះកណ្ណាបានអញ្ជើញមកចានរួមក្នុងបណ្ឌិតធនទាននិងមួយអន្លើទៀតដោយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ទាំងអស់សូមទទួលនៅសេចក្តីគោរពពីខ្ញុំបាទប៉ុន្តែដោយការរាប់អានតាមផ្លូវពធដើម្បីរួមគ្នាបានត្រួតត្រងថែរក្សាពុទ្ធសាសនាទុកបានជាមលប់ណាជាប្រយោជន៍ដល់កូនដល់ចៅតទៅឲ្យបានឋិតនៅក្នុងផ្លូវត្រូវនៃជីវិតប៉ុន្តែសម្មាបណិហេតាំងចិត្តតាំងសាយៈសោនាំងតតោករេចាបានតម្កល់ខ្លួនដោយប្រពៃគឺថាល្អណាស់អរជាងការដែលមានវ័យវ័យនៅក្នុងលោកនេះព្រោះតើកាលណាបានតម្កល់ខ្លួនដោយប្រពៃមានចិត្តនឹងឯងបានត្រង់ត្រឹមត្រូវហើយចិត្តនឹងក៏អប់រំចម្រើនពីលោកិយៈដល់លោកតរៈហើយក៏បានរួចផុតចាកទុកទាំងពួងទាំងកណាក្រសែនៃវត្តដាក់នឹងក៏ត្រូវដាច់អស់ទៅអត់មានតាំងនៅឋិតនៅអីបន្តទៅក្នុងភពជាតិកំណើតនោះទេព្រោះណាក្នុងសម្បត្តិបុណ្យនេះមានបាសិកាគង់ពៅព្រមទាំងបុត្រនឹងចៅទាំងអស់គ្នាតមកសិតតែព្រមទាំងបុត្រនឹងចៅតែបាសិកាពេញហ៊ីវអាយដាំជេងសវណ្ណនិងលោកជំទាវពេជ្រលីនលោកពឹងសវັດនិងអ្នកស្រីឈុននីលោកខិនហេងអ្នកស្រីកៅសុភ័ក្របាសិកាតាំងមួយបាសក់ជាពេងនិងបាសិកាសៀលៀងអេងបាសក់ម៉ាប់បាសិកាអេងបាសិកាយមឿនបាសក់ទេពសម័យបាសិកាតូចបរេតបាសិកាឆឹងសានចឹងជាដើមនឹងប៉ុណ្ណឹងដែលបានរួមជាម្ចាស់បុណ្យអ្នកលឿងព្រោះហើយនេះនៅពីអ្នកលឿងមកដីឡែកបាសកជាស្រួយបាសិកាមួយស៊ីហួនព្រមទាំងបុត្រនឹងញាតមានប្រាក់អមត្រៃអីមកហូហែច្រើនចឹងដល់ទៅ32លាន
៉ុណាតែណាចិត្ត 10,000 ណាហ្នឹងហើយហើយ32លានថែម 169,900 រៀលទៀតហើយមានការចាត់ចែងសម្រាប់នៅប្រវត្តិណាបច្ច័យ4លោកម្ចាស់ក្នុងវត្ត500,000ហើយសម្រាប់និច្ចផត1លានហើយសល់ក្រៅពីនឹងយកទៅណាទៅសម្រាប់វត្តកសាងទៅណាទៅកសាងក្នុងវត្តទៅណាដោយទិសដៅត្រូវមកអញ្ចឹងប្រព្រឹត្តទៅតាមរៃជ្រះថ្លាទាំងណាហើយនេះមានសំណួរទៅណាមុនព្រះពុទ្ធត្រាស់ដឹងនិងពេលព្រះពុទ្ធត្រាស់ដឹងតើការប្រើជាពោសម្រាប់ដណ្ដប់កាយរបស់ព្រះអង្គមានការប្រើជាពោរបៀបណាទៅណាហេតុអ្វីបានជាមានការកាត់ដេរជាពោបែបរៀបចំដូចជាប្រព័ន្ធភ្លឺស្រែដែលបានឃើញក្នុងសម័យព្រះពុទ្ធណាតាមស្រែរបស់អ្នកនគរមគធៈទាំងព្រះអង្គទ្រង់អនុញ្ញាតដល់ព្រះអនន្តដើម្បីឲ្យចាត់ចែងចៃវរនឹងឯងឲ្យដូចជាស្រែរបស់អ្នកនគរមគធៈកណាមានភ្លឺស្រែអីអីចឹងទាំងកណាដោយសារអីដោយសារថាព្រះសង្ឃគឺជាស្រែបុណ្យបណ្ដាដែលអ្នកសាបព្រោះពូជជាមុនហើយបានផលតាមក្រោយដូច្នេះព្រះសង្ឃកបីមានថាប្រតិអនុគ្រោះដល់ពុទ្ធបរិស័ទដែលមានការលះកាត់នៅទ្រព្យសម្បត្តិមាសប្រាក់លុយកាក់ទេយ្យវត្ថុអីទាំងអស់ហ្នឹងទោះជាតិចក្តីច្រើនក្តីយ៉ាងណាឲ្យបានបន់ច្រើនតាកតងទៅនឹងបដិគិអកៈនឹងឯងជាស្រែបន់ដ៏ឆ្នើមមានជីជាតិទៅដោយសិលទៅដោយសមាធិទៅដោយបញ្ញានឹងឯងទាំងដោយភពទីមេត្តាករណាទាំងគុណចាស់នឹកអញ្ចឹងនឹកថាគេដាច់ពីមាត់ពីកនឹងឯងបោះល្អមិនហ៊ានបរិភោគមិនហ៊ានទទួលទានអីខ្លួនឯងទេក្រុមគ្រួសារមួយហ្នឹងម្ដាយប្រាប់កូនស្រីតកូនហើយមើលណោះអង្គល្អល្អហ្នឹងទុកដាំបាយដាក់បាតលោកណាកូននឹងឯងហើយយើងមើលកញ្ចុងអង្គអីនោះប៉ណ្ណឹងទៅយើងបរិភោគបានហើយពេលដែលនិយាយហ្នឹងគឺព្រះសង្ឃមួយអង្គលោកនិមន្តបណ្ឌិតបាទហ្នឹងលោកលឺអញ្ចឹងលោកសង្វេកទាំងលោកគិតថាយើងមិនមែនជាញាតិមិនមែនជាក្រុមគ្រួសារអីទេណាប៉ុន្តែម្ចាស់ផ្ទះម្ចាស់ទៀនហ្នឹងគេគោរពទៅនៅក្នុងគុណរបស់ព្រះសង្ឃដោយសារថាគេផ្ញើទៀនឬក៏ថាគេដូចជាកសិករអញ្ចឹងទេយ្យធัวហ្នឹងដូចជាពូជវេតតួងនឹងស្រែល្អស្រែមានជីនឹងបានផលច្រើនហើយបើស្រែនឹងស្រែវាខ្ពស់ទៅ
វាអាចស្កកឬក៏ស្រែនឹងវាអត់ជីដីនឹងឯងវាថ្មដីគ្រោះអីចឹងឬក៏ស្មៅចឹងប៉ុណ្ណាចឹងគឺមិនត្រូវបានផលទេប៉ុណ្ណាក្នុងតេខិណាវិសុទ្ធិនឹងបរិសុទ្ធខាងអ្នកឲ្យក៏ពិតប៉ុន្តែមិនបរិសុទ្ធខាងអ្នកទទួលនឹងមិនត្រូវល្អទេចឹងគណាអាចបដិគិអកៈនឹងចម្ពាក់បំណុលទេយុក្នុងតេខិណាវិសុទ្ធិនឹងហើយចឹងប៉ុណ្ណាហៅថាអិណបរិភោគបរិភោគដោយការចម្ពាក់បំណុលដោយសារថាមិនមានការពិចារណានៅបច្ច័យ4ក្នុងការឆាន់ក្នុងការប្រើប្រាស់នឹងដើម្បីអនុគ្រោះដល់ម្ចាស់ទៀមនឹងឲ្យបានបន់ច្រើនគួរតែមានស្មារតីឲ្យជាអ្នកមានទៀនមានសិលមានសមាធិមានបញ្ញាអីឲ្យសម្បូរឡើងទាំងព្រះសង្ឃធ្វើទៀនបានដែរទាំងដោយកឋិនទៀនអីហ្នឹងហើយជាពិសេសសារានិយធัวទាំងសាធារណភោគីគឺអាចនឹងបរិច្ចាគនៅបច្ច័យ4ហ្នឹងឯងដល់គ្រូឧបជាអីចឹងទៅឬក៏សាក់ព្រះមចារីភិក្ខុផងគ្នាអីហ្នឹងទាំងមានភិក្ខុណីមួយអង្គហ្នឹងលោកមុនបិណ្ឌបានទៅដាក់បាតដល់ភិក្ខុកំឡោះកំឡោះអីអីសាមណេរអីហ្នឹងដូចជាកូនដូចជាចៅអញ្ចឹងព្រះនាងឧត្តរាហ្នឹងបញ្ជន់ចាស់ហើយហើយស្អែកឡើងប្រកេនលោកអស់ទៀតហើយព្រះថេរីហ្នឹងតែទៅមុនជារបានគឺថាគេចូលចិត្តគេចាំអីចឹងទៅទាំងដោយសារថាព្រះធរៃនឹងក៏មានវ័យចាស់ប្រសាក៏ច្រើនចឹងទៅប៉ុន្តែប្រហបតីល្អណាស់ឃើញភិក្ខុសាមណេរអីអត់តាន់មានចង្ហាន់អញ្ចឹងក៏ប្រគេនលោកទៅអស់3ថ្ងៃអត់បានឆាន់ទៅថ្ងៃទី4ថ្ងៃទី4ទន់ជាគង់ហ្មងទៀតជួបព្រះរាមាភិយនៅផ្លូវតូចមួយក៏កិច្ចព្រះអង្គទៅក៏ទៅដួលទៅព្រះអង្គក៏យាងមកដល់ហើយព្រះអង្គសម្ដែងបរិជិននមិទាំងរូបੰងរោគៈនិទ្ធាំងបភាំងគុណੰងហេចតេពោតិសੰតេហោមរណន្តੰហេជីវិតੰងព្រះអង្គត្រាស់ប្រកម្មដ្ឋានដោយរូបកម្មដ្ឋាននិងអរូបកម្មដ្ឋានបរិជិននមិទាំងរូបੰងនឹងថារូបនេះចាស់ហើយរោគៈនិទ្ធាំងជាសម្បុកនៃរោគនឹងរូបកម្មដ្ឋានទាំងហើយឃើញថាជាធាតុមិនដឹងអត់មានជាខ្លួនអីយើងទេដែលយើងរស់នៅសប្តាហ៍ថ្ងៃឃើញឮគិតអីកំពុងតែស្ដាប់ធัวអីហ្នឹងវាជាផ្នែកនាមធัวទេតើដែលដឹងអារម្មណ៍ណាស្អីអារម្មណ៍អ្វីណាដែលចិត្តដឹងអ្វីនោះហៅថាអារម្មណ៍អញ្ចឹងអាធម្មជាតិដែលដឹងនឹងអត់មានរូបរាងទ្រង់ទ្រាយសន្តានអីទេទូរាំងកមាំងឯកចរាំងអសរិរាំងកុហេសយ៉ាងគឺថាអត់មានរូបរាងទ្រង់ទ្រាយសន្តានអីទេប៉ុន្តែធម្មជាតិដែលដឹងនៅអារម្មណ៍ហ្នឹងអញ្ចឹងកាលណាបើបញ្ញាចែករូបដោយឡែកនាមដោយឡែកទៅវាបាត់យើងអ្នកឃើញអ្នកលឺ
វាបាត់យើងអ្នកសោយសក់សោយទុកអីទៅវានៅតែការសោយសក់សោយទុកគឺវេទនាអាស្រ័យផស្សៈកើតឡើងឃើញគឺចក្ខុវិញ្ញាណឬគឺសោតវិញ្ញាណគិតគឺជាមโนវិញ្ញាណក្នុងមโนទ្វាវាបាត់យើងអ្នកគិតទៅដូចលឺនេះអញ្ចឹងកាលណាបើចែកឲ្យដាច់ពីរូបមកវាមានយើងណាអ្នកលឺពីព្រោះលឺនោះវាអត់មានរូបរាងទ្រង់ទ្រាយសន្តានដៃជើងក្បាលមុខមាត់អីផងហ្នឹងធ្វើម៉េចទិដ្ឋិវាកើតមកប្រកាន់តែយើងអ្នកលឺម្ល៉េះហើយគឺថាតតាំងកេបហានៈលះទិដ្ឋិហ្នឹងក្នុងគណៈនៃវិបស្សនាហ្នឹងហើយបើអត់អញ្ចឹងទេវានៅរួមគ្នាវាសម្គាល់ឃើញបញ្ញខណ្ឌនឹងឯងជារបស់ឋិតិទៀងតតាំងពីកើតមកវាជាខ្លួនយើងអ្នកឃើញហើយយើងហ្នឹងអ្នកលឺវាទៅជាមានយើងទៅហ្នឹងឯងកាលណាបើស្រាវជ្រាវរៀនរកសេចក្តីពិតនៅក្នុងធัวហ្នឹងទៅតួយើងអ្នកឃើញក្រៅពីចក្ខុវិញ្ញាណអត់មានទេតួយើងអ្នកលឺអីផ្សេងទៀតក្រៅពីសោតវិញ្ញាណអត់ទេហើយចក្ខុវិញ្ញាណជាធាតសោតវិញ្ញាណជាធាតអត់មានអ្នកណាអ្នកឃើញអ្នកលឺអីទេតែធាតមានដល់អញ្ចឹងទៅប្រកម្មដ្ឋានកើតមានហើយព្រះអង្គក៏ទ្រង់ប្រទានតទៅទៀតថាភេជតិពោតិសន្តិហោមរណន្តੰហេជីវិតੰគឺថាកាយនឹងវាមិនស្អាតទេដែលកម្មនឹងសាងមកដោយឆ្អឹង300កំណាត់មានវែងខ្លីតូចធំចងរឹតទៅដោយសរសៃបិទបោកលាបទៅដោយសាច់និងឈាមពះទៅដោយស្បែកពេញទៅដោយរបស់មិនស្អាតនឹងឯងជារបស់បែកធ្លាយមរណន្តੰហេជីវិតੰជីវិតនេះមានសេចក្តីស្លាប់ជាទីបំផុតដល់ទៅព្រះអង្គទ្រង់ប្រទានបានមួយបគាថានឹងព្រះថេរីក៏បានសម្រេចសោតាបត្តផលទៅនឹងឯងទាំងនឹងគឺអានិសង្ឃចិត្តល្អសន្សំមករឿយរឿយបានជួបព្រះអង្គទ្រង់ប្រទានពធោទាំងអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងថាតតតោបញ្ញាំងបវត្តតិបនរមែងចម្រើនដល់អ្នកឲ្យទៀនក្នុងគម្ពីរឧទានទាន3ដកលេខ52ក្នុងមហាបរិនិព្វានសូត្រក៏មានដោយព្រះអង្គឧទានហ្នឹងបានព្រះសង្គីតិកាចារ្យហ្នឹងប្រមូលដាក់ក្នុងគម្ពីរឧទានមួយទៅដែលជាអង្គរបស់ពុទ្ធសាសនាគឺឧទានអ្នកហ្នឹងហ្នឹងហើយបនរមែងចម្រើនដល់អ្នកឲ្យទៀនដល់ឲ្យទៅវាចិត្តល្អដល់ចិត្តល្អទៅវាចេះតែទទួលយកគ្រប់សេចក្តីល្អបានសែបគប់ក៏ល្អជាមួយសប្បុរសនឹងឯងយើងបានឱកាសស្ដាប់ពធអញ្ចឹងដូចថាដង្ហែមកចូលមកឆ្ងាយពីកណ្ដាលមកដីប្រវែង17គីឡូប៉ុន្តែมันបានរៀបស្មើអញ្ចឹងទៅត្រូវចំណាយពេលល្មមមួយម៉ោងនឹងឯងខ្ញុំណាចូលមកប្រខំបន្តិចត្រឹម50នាទីប៉ុណ្ណានឹងឯងអញ្ចឹងហើយសិតដំណើរបន់ទាំងអស់ទណ្ណាដោយចិត្តជ្រះថ្លាដើម្បីបានវេកឋិននៃចៃវរថ្វាយសង្ឃហើយយើងបានឃើញគ្នាក៏នាំឲ្យចិត្តរីករាយបានឃើញព្រះសង្ឃបានឃើញត្រៃចៃវរទាំងអស់នេះទៀតតែមិនចេះតែបានឃើញឯងឯងទេណាអាការឃើញហ្នឹងកុសលវិបាកហ្នឹងណាផលបន់ណាតលបន់ឲ្យផលទៀតបានមកឃើញអញ្ចឹងគណៈឃើញគណៈលឺហ្នឹងជាផលបន់ហើយនេះនឹងឯងតែអញ្ចឹងបននោះចម្រើនឡើងទៅទៀតដោយសារយើងមានសេចក្តីជ្រះថ្លានឹងព្រះសង្ឃមានសទ្ធានាំមុខ
ក៏ណាសទ្ធាហ្នឹងគឺនាំឲ្យយើងបានស្ដាប់ធัวនាំឲ្យយើងមានយោនិសោមនសិកាចេះគិតចេះពិចារណាទៅបានល្អក្រៃលែងណាសទ្ធាហ្នឹងគឺថាជាមិត្តសម្លាញ់ជាមួយយើងដល់ក្រៃលែងទាំងនឹងអាចជួបណណាមករយៈមកវេលាស្គាល់គ្នាហើយក៏ខានជួបគ្នា4 10ឆ្នាំអីចឹងទៅមិនដែលទំនាក់ទំនងទូរស័ព្ទទូរសារអីក៏ភ្លេចគ្នាណាភ្លេចទៅហ្នឹងហើយនឹកទៅតាមពេលវេលាខ្លះហើយត្រូវខានឃើញខានជួបរហូតដល់ស្លាប់រៀងខ្លួនទៅក៏មិនអីទេអាហ្នឹងវាធ្វើម៉េចអញ្ចឹងទាំងអស់ទៅគ្នាហ្នឹងនឹងឯងគឺថាវាជាដំណើរជីវិតពេលជួបនឹងក៏ស្គាល់គ្នារាប់អានហៅរកអីអីចឹងទៅតាមរយៈប្រធូរជាធម្មញាតធម្មមិត្តអីហ្នឹងតែវាមានការដែលត្រូវខានឃើញខានជួបគ្នាយូរទៅក៏បែកគ្នានឹងឬក៏ថាជិតស្និទ្ធនឹងគ្នាណាស់នឹងឯងខ្វះការគោរពដោយភាពស្និទ្ធស្នាលពេកទៅខ្វះការគោរពក៏នាំឲ្យតោះគ្នាក៏មានបែកគ្នាចឹងទៅក៏ហ្នឹងហើយបែកហើយក៏បែកទៅក៏ប៉ុន្តែកុំឲ្យព្រាត់ប្រាស់អំពីសទ្ធាឲ្យសោះព្រោះព្រះអង្គសម្ដែងថាសទ្ធាទុតិយាបរិសាសហោតិសទ្ធាហ្នឹងគឺថាជាសម្លាញ់ជាទី2ជាមួយនឹងយើងដែលរាប់ថាទី1គឺអ្នកដែលចិត្តដិតនឹងយើងដល់ក្រៃលែងហ្នឹងគឺថាសទ្ធានេះឯងដែលនឹងជួយឲ្យយើងបានរួចពីបាបឲ្យជាអ្នកមានសិលឲ្យបានទៅជាមនុស្សល្អគឺសទ្ធាហ្នឹងមានឧបការៈណាស់ក្នុងការនាំយកនៅគ្រប់គុណធម៌មកជាមួយទាំងដំបើមក្រៃលែងទៅតែម្ដងហ្នឹងឯងសូម្បីនៅក្នុងរឿងព្រហ្មយានដ៏ប្រសើរទៅកាន់ព្រះនិព្វានក៏សទ្ធាហ្នឹងជាគូជាមួយនឹងបញ្ញាកណាជាណិមទាំងកណានឹងឯងគឺថាសទ្ធាយៈបញ្ញាយៈចៈយុគៈធម្មាសទ្ធាធុរៈគឺថាធัวដែលជាណិមដែលជាគូនឹងគ្នាគឺថាសទ្ធាមួយបញ្ញាមួយហើយមិនត្រឹមតែប៉ុណ្ណឹងទេសទ្ធានឹងគឺជាទូកនៃរតេះទៀតអស្ចារ្យមើលគុណចាស់តេះហ្នឹងណាក៏អត់មានទូកអាឈើពីរមំពីក្រោមហ្នឹងណាហើយធ្វើត្រង់តេះដាក់អីកើតហើយដាក់កង់ដាក់អីយ៉ាងម៉េចទៅគឺថាសំខាន់មែនទែនទាំងគណៈទូកហ្នឹងយ៉ាងណាមិញសទ្ធាហ្នឹងព្រះអង្គសម្ដែងថាជាទូកនៃរដ្ឋដែលទៅកាន់ព្រះនិព្វានអរិយមេអង្គ8ហ្នឹងគឺមានសទ្ធាជាទូកទាំងសទ្ធាធុរៈអញ្ចឹងប៉ុណាហើយនៅក្នុងការធ្វើស្រែប៉ុណាដែលតេតួងនឹងសម្ពុតចៃវដែលព្រះអង្គទ្រង់បានទួតឃើញស្រែអ្នកនគរមគធៈហ្នឹងចឹងគឺថាព្រះអង្គទ្រង់ត្រាស់ឲ្យព្រះអនន្តហ្នឹងចាត់ចែងរៀបចំចៃវវិខសង្ឃហ្នឹងចាប់ពីពេលហ្នឹងទៅគឺថាឲ្យដូចជាស្រែហ្នឹងចឹងហ្នឹងឯងគឺមានរូបរាងមានការ
ដែលត្រូវវាស់ឲ្យបានស្មើល្អហើយកាត់ចឹងទៅហ្នឹងឯងដានទៅដេទៅហ្នឹងមានទួងមានខណ្ឌបញ្ញខណ្ឌសត្តខណ្ឌនិវៈខណ្ឌឯកាទេសកខណ្ឌហ្នឹងចឹងទៅហ្នឹងឯងមានអនុវាទអីអីគឺថាមានឈ្មោះគុណចាស់បានជ្រាបវិន័យធម៌ទ្រង់ជ្រាបគឺកន្លែងណាកន្លែងណាហ្នឹងសិតតែមានឈ្មោះតាមព្រះវិន័យចឹងហ្នឹងគឺថាជាការសម្ដែងឲ្យឃើញថាតាកតួងនឹងស្រែគឺព្រះសង្ឃក៏ជាស្រែប៉ុន្តែជាស្រែបន់នឹងឯងសម្រាប់ទេយុទេយការនឹងដូចជាកសិករទេយវត្ថុបច្ច័យ4ត្រៃចីវរនឹងដូចជាពូជដែលយកមកធ្វើស្រែនឹងណាហើយតេតួងទៅនឹងការដែលមានសធាបានធ្វើស្រែនឹងបានហើយព្រះដ៏មានវិភាកក៏អង្គទ្រង់សំដែងសំបីទៅព្រះអង្គក៏ធ្វើស្រែដែរអង្គប្រកាសក្នុងកសិភេរទ្វាជាកសិសោតទានព្រះអង្គត្រាស់ចំពោះកសិភេរទ្វាជាព្រាមមុនដំបូងអត់ចូលចិត្តព្រះអង្គទេព្រះអង្គមុនទៅបិណ្ឌនៅឯកនាលាក្នុងវស្សាទី11ដោយសារគាត់ខឹងដល់ខឹងវាមានអាកំណាញ់នឹងកើតឡើងជាមួយខឹងនឹងខឹងអីថាគឺកូនចៅគាត់ដែលគាត់ជួលមករាប់រយនាក់នឹងគាត់500ទៀតមកស៊ីឈ្នួលជួស្រែគាត់ហ្នឹងនាំគ្នាមកមើលព្រះអង្គថាព្រះអង្គល្អព្រះអង្គស្អាតនឹងឯងដោយព្រះអង្គទ្រង់បំពេញបុណ្យបារមីមកគឺថាចង់ឃើញម្ល៉េះវាខាតការគាត់ដូចអញ្ចឹងវាកើតទៅជារឿងមួម៉ៅហើយគាត់ដើរទៅស្ដីឲ្យព្រះអង្គថាសមណៈណែគេជួផងគេសាព្រោះផងគេធ្វើស្រែណាបានគេបោភោគហើយសាមណៈឯងទៅធ្វើស្រែទៅសំបោភោគដីឲ្យព្រះអង្គអញ្ចឹងឯងបណ្ដាញព្រះអង្គឲ្យទៅធ្វើស្រែខ្លួនឯងហើយអីស្រាប់តែព្រះអង្គត្រាស់មកវិញថាតថាគតធ្វើស្រែតើថាគតជួផងព្រោះផងបានតថាគតបរិភោគអញណាមិនដែលឃើញប្រសាមណៈគោដំមាននង្គ័លមានគោមិនដែលបានទៅឃើញធ្វើស្រែអីរបៀបម៉េចអីណាប៉ុន្តែព្រាមនឹងគាត់ចេះមើលលក្ខណៈក្រំបើទៀតគាត់ថាលក្ខណៈបរោះបែបនេះណាវាមិនអាចមានសម្ដីលេះលោះចេះតែនិយាយទៅឲ្យរួចពីមាត់ទេគាត់ចេះមើលយ៉ាងទៀតមានលក្ខណៈគឺថាស័កសមមិនអាចជាមនុស្សនិយាយលេះលោះហើយណាជាអ្នកបួសទៀតអញ្ចឹងមានតែអញសួរមើលតើប្រសមណៈគោដំនឹងធ្វើស្រែម៉េចទៅដល់ទៅទូលសួរព្រះអង្គថាខ្ញុំព្រះអង្គមិនដែលឃើញព្រះអង្គធ្វើស្រែទេមិនដែលឃើញគោមិនដែលឃើញអតេះមិនដែលឃើញនឹងគល់មិនដែលឃើញព្រះអង្គទៅច្រូតទៅបោកទៅបែនទៅធ្វើអីទេមកធ្វើស្រែទាំងអស់ហ្នឹងអញ្ចឹងព្រះអង្គត្រាស់ទៅថាគាត់ជួផងព្រោះផងទៅទៅថាគាត់បរិភោគហ្នឹងសូមព្រះអង្គសម្ដែងពីការធ្វើស្រែព្រះអង្គមកចុះពេលហ្នឹងឯងព្រះអង្គទ្រង់ប្រកាសសម្ដែង4ប្រគាថាទៀតសទ្ធា2ជាងចាប់ដើមសទ្ធាហ្នឹងហ្មងទៀតណាសទ្ធា2ជាងសទ្ធាជាពូជឃើញណា
តបៈជាភ្លៀងសធាពីជាងតបោវុទ្ធិបញ្ញាមេយុគនាងកលៀងរេអ៊ីសាមនោយោតាំងសតិមេផាលបាចណាំងសធាជាពូចតបៈការសង្រួមឥន្ទ្រីនឹងជាទឹកភ្លៀងសម្រាប់ឲ្យក្របពូចដោះចូលចាក់ឫសទៅក្នុងដីឫសនឹងជាឈ្មោះរបស់សិលចេញពីក្របពូចគឺសធានឹងដោះដើមមកគឺសមថវិបស្សនាអានឹងឯងដែលនាំឲ្យមានបានស្រូវគឺមគ្គផលចឹងក៏ណានឹងឯងអញ្ចឹងគឺថាមានទឹកមានទឹកបានពូចនឹងដោះទៅបានការសង្រួមអេនត្រីទាំងតបៈនឹងគឺជាឈ្មោះរបស់សិលនឹងហើយនឹងជាការទំនប់បំរុងសិលក៏ណាហើយបញ្ញាជានិមនិងនង្គ័លព្រះអង្គត្រាស់ពីមុខជានិមផងជាភ្នាងនង្គ័លនង្គ័លសម្រាប់ដាក់ផាលទៅព្យួរទៅហ្នឹងហើយហិរិជាចន្ទូលកណាហិរិអ៊ីសាមណោយោតាំងចិត្តដែលមុំចិត្តដែលខ្ជាប់ខ្ជួនរបស់តថាគតហ្នឹងជាខ្សែឯកកតាចិត្តហ្នឹងសម្រាប់ចងនិមឲ្យជាប់នឹងដងនង្គ័លសម្រាប់ចងគោឲ្យជាប់នឹងនិមសម្រាប់ចងពីគោមកដល់អ្នកភ្ជួរហ្នឹងអាហ្នឹងគឺខ្សែបានដល់ឯកកតាចិត្តមនោយោតាំងទៅសតិមេផាលបាចណាំងសតិរបស់តថាគតជាផាលហើយនឹងជាចលួញជាផាលហ្នឹងគឺសម្រាប់បំបែកដីនឹងឯងតែព្យួររបូតផាលគឺអត់បានទេនឹងឯងគេថាដាក់ផាលមកបានវាបានបំបែកដីនឹងយ៉ាងណាគឺតលមានសតិគណៈសតិប្រធានបានចែករូបធัวនាមធัวនឹងបានទាំងដោយអំណាចនៃបញ្ញាតែសតិនឹងនាំមុខគណាកាយានុបស្សនាសតិប្រធានវេទនានុបស្សនាសតិប្រធានជាដើមនឹងមានការអប់រំសតិប្រធានបានជាការចម្រើននៅវិបស្សនាបរិញ្ញានឹងហើយមិនត្រឹមតែប៉ុណ្ណឹងឯងសតិនឹងជាចលួញទៀតសម្រាប់ធ្វើឲ្យគោនឹងឯងកុំខ្ជិលណាកុំខ្ជិលកុំទម្រន់កុំទំអកណាឲ្យគោនឹងឯងគឺប្រឹងដើម្បីទាញនង្គ័លហ្នឹងយ៉ាងណាមិញសតិហ្នឹងនឹករលឹកសេចក្តីទុក្ខក្នុងវដ្តសង្សារនឹកឃើញសេចក្តីទុក្ខដែលជាតិជារៀបជាតិមរណៈតៃតៈទុក្ខអនាគតៈទុក្ខសេចក្តីទុក្ខក្នុងបច្ចុប្បន្នក៏លំបាកក្នុងការស្វែងរកអាហារហើយនឹករលឹកដល់វដ្តសង្សារមានអបាយិកៈទុក្ខទៀតដូច្នេះអញ្ចឹងនាំឲ្យមានសេចក្តីសង្វេគដល់តែមានសេចក្តីសង្វេគជាបតតឋាននៃសេចក្តីព្យាយាមហើយសេចក្តីព្យាយាមហ្នឹងគឺជាគោទៀតព្រោះព្រះអង្គទ្រង់សម្ដែងវិរិយង្មេធុរៈធរេយហង្សនៅក្នុងពគាថាតាមក្រោយទៅទៀតគេថាទី3ហ្នឹងឯងអញ្ចឹងគឺថាមានប្រយោជន៍ក្នុងធัวហ្នឹងតែមានសធា1មានការសង្រួមអន្ត្រីដែលសម្រាប់ញាំងសិលជាដើមហ្នឹងឲ្យចម្រើនឡើងមានហេរៈជាចន្ទូលមានចិត្តជាខ្សែហើយមានសតិនឹងឯងជាផាលនឹងចលួញគណាចំណែកបញ្ញាគឺជានិមហើយនឹងជានង្គ័លនឹងតែម្ដងទាំងហើយព្រះអង្គសម្ដែងថាកាយគុតតោវជ័យគុតតោអាហារេឧតរេយតោសច្ចង្ករោមិនិតទានំសោរច្ចង្មេបមោចណង
គឺតថាគតសង្រួមកាយសង្រួមវាចាសង្រួមអាហារក្នុងផ្ទៃណាកាយគុតតោវាចៃគុតតោអាហារេឧតរេយតោណានឹងឯងហើយតថាគតធ្វើនៅការជំរះស្មៅដោយសច្ចៈនឹងឯងសច្ចង្ការោមិនិត្តេនាំងនិត្តេនាំងជំរះដកអាស្មៅដែរសម្រាប់ធ្វើឲ្យស្រូវអន់ត្រូវខូចនឹងកជីបអីកក់អីចឹងណាដកដោយអំណាចនៃសច្ចៈប៉ុណ្ណាគឺថាមានវជ័យសច្ចៈហើយក៏មានវីរតិសច្ចៈនឹងទៅទៀតក្នុងសិលដែលព្រះអង្គប្រកាសសម្ដែងនឹងហើយសោរច្ចង្មេប្រមោយណังព្រះអង្គមានការឈប់សម្រាកនឹងឯងដោយផលសមាបត្តិចឹងព្រះអង្គទ្រង់បន្តទៅពគាថាទី3ថាវិរិយង្មេធុរៈធោរយហੰយោគៈខេមាធិវេហណੰគេចតេអនិវត្តន្តੰយដ្ឋកានធ្វាអ្នកសោចតេណែសេចក្តីព្យាយាមរបស់តថាគតនឹងគឺជីកោណាសម្រាប់អោសនឹងកលទៅកាន់ទីដែលខ្សែមចាក់យោគៈគឺព្រះនិព្វានណាមើលវិរិយង្មេធុរៈធោរយហੰអានឹងឯងគឺជាកោដែលសម្រាប់អោសទេញង្កលនឹងយោគៈខេមាធិវេហណੰណាទៅកាន់ទីដែលខ្សែមចាក់យោគៈគឺព្រះនិព្វាននឹងឯងបុគ្គលទៅកាន់ទីណាដែលមិនមានសេចក្តីសោកយដ្ឋកានធ្វាអ្នកសោចតិនឹងឯងគឺកេចតិអនិវត្តន្តੰគឺតថាគតទៅកាន់ទីនោះហើយគឺអត់ត្រឡប់មកវិញទេនឹងឯងចឹងពុទ្ធបរិស័ទយើងគឺថាទៅកាន់ទីដែលអត់ត្រឡប់មករកសេចក្តីទុក្ខអត់មករកសេចក្តីអាល័យចឹងយើងទៅណាទៅណីមានសេចក្តីអាល័យណានឹងឯងតិចនឹកទេហើយក្រន្ធតែមកពេលថ្ងៃមិនដល់យប់ផងនឹងឯងហើយទៅណាឆ្ងាយក៏នឹកផ្ទះនឹកភូមិនឹកស្រុកអីចឹងទៅនឹកមាតាបិតានឹកអនុសាវរីយ៍សពគ្រប់ប្រការអានឹងគឺសេចក្តីអាល័យទៅក៏ប៉ុន្តែដំណើរទៅកាន់ព្រះនិព្វាននឹងគឺថាវារលត់សេចក្តីអាល័យនឹងទៅតែហ្មងអលយសមុខេតោកាត់ផ្ដាច់អត់មានសេចក្តីអាល័យទេអត់មានសេចក្តីទុកទេនឹងឯងព្រោះបានកំណត់ដឹងលោកនេះគឺជាសង្ខារធัวដែលបច្ច័យតតែងមិនមែនជាអារម្មណ៍នៃសេចក្តីអាល័យទេព្រះនិព្វានគឺថារលត់នៅសេចក្តីទុកតាមផ្លូវចិត្តហើយបានរលត់នៅសង្ខារធัวទាំងពួងក៏ណាគឺបញ្ញខណ្ឌនេះឯងចុតិទៅគឺថាមិនមានការកើតឡើងបន្តក៏ណានឹងឯងគឺថាជាការរលត់ទុកកណ្ដទុកនឹងគឺមិនកើតឡើងប៉ុន្តែបញ្ញខណ្ឌដែលនៅមាននេះឈ្មោះថាជាព្រះអរហន្តនេះនៅទទួលគ្នានឹងចុតិទៅនឹងឯងអានឹងគឺមិនទៀងជាទុកបញ្ញខណ្ឌនឹងប៉ុន្តែព្រះនិព្វានត្រង់អសង្កតធាតការដែលមិនកើតឡើងនឹងហើយមិនកើតឡើងនឹងគឺដោយសារអត់មានសមុទ្ទយៈអត់មានហេតុដែលនាំឲ្យកើតហើយអត់មានសមុទ្ទយៈនឹងមកពីអីមកពីអរិយមគ្គបានកំចាត់បងនឹងឯងអញ្ចឹងព្រះអង្គទ្រង់បានប្រកាសសម្ដែងអេវមេសាកសីកដ្ឋាទាំងសាហោតេអមតផលាហ្នឹងឯងគឺថាអេវមេវៈកសីកដ្ឋាការដែលភ្ជួរដូចជាតថាគតនេះជួរអញ្ចឹងសាហោតេអមតផលារមែងបាននៅផលជាអមតៈគឺព្រះនិព្វាន
នឹងព្រះអង្គត្រាស់យ៉ាងអេតាំងកសੰកសេថាអ្នកសពតុខាប្រមញ្ញតៃតេមិនចំពោះតថាគតទេណានាក៏ដោយឲ្យតែធ្វើស្រែដោយតថាគតធ្វើរមែងរួចផុតចាក់ទុកទាំងពួងកាន់ពុទ្ធបរិស័ទយើងមានសទ្ធាជាពូជហើយយើងបានមកធ្វើស្រែនឹងហើយអញ្ចឹងគឺថានៅក្នុងបញ្ហាដែលបានរៀបរាប់អំពីសម្ពួតចៃវរហ្នឹងក៏ជាការល្អហើយសមនឹងបណ្ឌកឋិនទានហ្នឹងព្រោះណាហើយក្រំតែបន្តបន្តិចទៅញាតិញោមបងប្អូនកូនចៅទាំងអស់កើតមកគឺយើងត្រូវសមបណ្ឌពីព្រោះបណ្ឌនាំឲ្យយើងមានសេចក្តីសុខនាំឲ្យយើងអ្នកតុបទល់ជាមួយគ្នានឹងបាបដែលសម្រាប់អូសទាញឲ្យយើងទៅជាមនុស្សអាប់អោនមនុស្សថោកទាបអីនឹងទៅបានចឹងនឹងឯងគឺដោយសារបន់ត្រួតត្រងការប្រព្រឹត្តដោយកាយដោយវាចាដោយចិត្តអីនឹងគឺថាឲ្យថ្លៃធ្នូឲ្យពងពោះនឹងឯងចឹងបងប្អូនកូនចៅបានចម្លើយថាយើងរស់នៅត្រូវតែមានបន់ត្រូវតែមានកល្យាណធัวពីព្រោះអវ័យពីព្រោះបាបក៏ណាដូចជាលោភៈទោសៈមោហៈអីនេះគឺវាអាចធ្វើឲ្យយើងបាត់បង់ភាពជាមនុស្សទាំងដែលមិនតាន់ស្លាប់ទាំងហ្នឹងឯងរូបរាងនៅជាមនុស្សប៉ុន្តែវាទៅជាមនុស្សតិរិឆានអីចឹងទៅទាំងតែមនុស្សនៃរយិកោមនុស្សនរកនុស្សបែតតោអីអីទាំងអស់ហ្នឹងដោយសារការប្រព្រឹត្តនឹងឯងចឹងអញ្ចឹងគឺចំណងវាចេះតែចង់ទៅតែវានាំឲ្យចិត្តនឹងឯងធ្លាក់ចូលទៅក្នុងការប្រព្រឹត្តកម្មឆ្គងណាប្រព្រឹត្តនៅអំពើថោកទាបផ្សេងផ្សេងទាំងហេណាធម្មាហ្នឹងដូច្នេះគឺយើងមិនអាចបដែតបដោយជីវិតដោយអត់មានគ្រឿងការពារខ្លួនទេការពារឲ្យឋិតនៅក្នុងកលួងមាគៀបលួងផ្លូវនៃសក្តិសក់គឺបន់នេះហើយចឹងគណៈហើយយ៉ាងទៀតដូចជាប្រសង់ជាស្រែបន់អីអីហ្នឹងគឺធ្វើឲ្យយើងជាកសិករនឹងឯងបានបន់ហ្នឹងមិនចេះបាត់បង់អីទៅដូចជាវត្ថុសម្បត្តិទេទាំងគណៈដែលព្រះអង្គសម្ដែងនៅក្នុងពគាថាសង្យុត្តនិកាយសគាធវៈថាសីលังយេវជរាសាធុសទ្ធាសាធុបតតិតាបញ្ញានិរិយនាងរតនังបញ្ញังចោរេហិទុហរន្តិគឺថាសិលគឺញ៉ាំងប្រយោជន៍ឲ្យសម្រាប់រហូតដល់ចាស់ជរាអ្នកណាមានសិលគ្រប់គ្នាគឺថាសមទាំងអស់តាំងពីក្មេងរហូតដល់ចាស់អត់មែនដូចជាសម្លៀកបំពាក់អីទេសិលនេះគឺថាសមគ្រប់វ័យសិល5សិល8អីហ្នឹងល្អណាស់ហើយសទ្ធាតាំងមាំហើយនាំប្រយោជន៍ឲ្យសម្រាប់ចូលទៅក្នុងភូមិព្រះអរិយបានទាំងដោយសទ្ធាតាំងមាំនឹងល្អណាស់មានសទ្ធាក្នុងនឹងទៀតហើយបញ្ញាជារតនៈជាទីរីករាយនៃនរជនទាំងឡាយ
ដែលយើងគោរពបញ្ញាហើយបុគ្គលដែលបរិបូរដោយបញ្ញាដល់ក្រៃលែងគឺព្រះសម្មាសម្ពុទ្ធកណាអ្នកមានបញ្ញាគឺនាំមកនៅសេចក្តីរីករាយនាំមកនៅសេចក្តីសុខសប្បាយក្នុងចិត្តពីព្រោះបានឃើញការពិតនៃជីវិតគ្រប់រឿងទាំងអស់ដោយសារបញ្ញាមិនបន្ទោសមិនតោះមិនប្រកែប្រកាន់អីទៅក្នុងគ្រប់រឿងទាំងអ្វីត្រឹមត្រូវទៅតាមហេតុកណាហ្នឹងដោយសារមានបញ្ញាទាំងញាតិញោមបងប្អូនស្រីប្រុសទាំងអស់ហ្នឹងស្ដាប់ពធัวបានបញ្ញាទាំងសោះសូសង្ឃលៈបតេបញ្ញាដាប់ទៅជ្រួតជ្រាបទៅយល់ទៅដឹងថាគ្រប់យ៉ាងគឺជារបស់ក្នុងលោកនេះកាលណាបើយើងចេះប្រគល់ឲ្យលោកនឹងអញ្ចឹងទៅគឺបញ្ញាហ្នឹងគឺយល់ដឹងថាវាយ៉ាងម៉េចវាយ៉ាងម៉េចវាជាធម្មតាក្នុងលោកតាមផ្លូវភ្នែកឃើញយ៉ាងម៉េចតាមផ្លូវត្រចៀកឮយ៉ាងម៉េចហ្នឹងគឺវាជាធัวរបស់ភ្នែកត្រចៀកចមោះកណ្ដាតកាយចិត្តហ្នឹងហើយមិនឲ្យវាអញ្ចឹងយ៉ាងម៉េចវាអត់មានរឿងដែលយើងត្រូវមកកើតទុកមិនសុខចិត្តឬក៏មកចាប់យកអីទេរបស់ក្នុងលោកមានហេតុកើតឡើងមិនមែនសម្រាប់ឲ្យយើងបន្ទោសហើយក៏មិនមែនសម្រាប់ឲ្យយើងចាប់យកទេវាត្រូវវិនាសត្រូវបាត់បង់ទៅវិញជារបស់ក្នុងលោកបើយើងមកចាត់ចែងហួងហែងត្រូវកើតទុកពីព្រោះចាត់ចែងអត់បានទៀមទេអត់បានបង្កប់បញ្ជាអត់បានហួងហែងអត់បាននឹងឯងត្រូវកំណត់និយមធัวទំនៀមរបស់ធัวហ្នឹងវាយ៉ាងម៉េចគឺវាអញ្ចឹងយើងបកគលបញ្ញខំនឹងឲ្យជ្រាបជាធិមរណៈបកគលឲ្យការមិនទៀងទៅអត់កើតទុកទេអាហ្នឹងគឺតួបញ្ញានាំឲ្យយើងរីករាយនាំឲ្យទំនេរទៀតគឺអត់មានរវល់អីច្រើនទេពីព្រោះបញ្ញខំដែលយើងធ្លាប់តែប្រកាន់មកយើងបកគលឲ្យម្ចាស់គេវិញអស់ហើយអញ្ចឹងយើងមានអីព្រួយមានអីដែលនឹងត្រូវទៀមទាតតាំងអីយ៉ាងណាធម្មតាបើវានៅតែខ្លួនយើងអញ្ចឹងគឺវារវល់ណាស់វាប្រកាន់ណាស់សັບគ្រប់ទាំងអស់តែដល់កំណត់រឿយរឿយឲ្យឃើញថាជាធัวក្នុងលោកហ្នឹងហើយតែវាយ៉ាងម៉េចគឺវាអញ្ចឹងគឺបានតែក្តីថាក្នុងលោកហ្នឹងវាមានធัวហ្នឹងយើងវាចេះតែតាមអំណាចនៃចំណងនោះចង់ចេះចង់ចោះដល់វាអត់បានអាចេះអាចោះហ្នឹងវាត្រូវកើតទុកហ្នឹងឯងទៅអញ្ចឹងបានថាយើងសំបុណ្យឲ្យច្រើនទៅបុណ្យនឹងនាំឲ្យមានបញ្ញាតែមានបញ្ញាយើងមានសេចក្តីសុខអស់យ៉ាងគឺថាដោយអំណាចគុណនៃបញ្ញាហ្នឹងទៅនោះសលោកយើងមិនសូវគិតស្វែងរកបញ្ញាអីទេហ្នឹងឯងទៅគឺថាចង់បានអ្វីដែលជាទីត្រេកអរជាទីរីករាយប៉ុន្តែអត់អាចដោះស្រាយបញ្ហាអីទេពីព្រោះប្រភពនៃបញ្ហាគឺសេចក្តីល្ងង់បណ្ណាអវិជ្ជាហ្នឹងហើយបើយើងអត់ស្វែងរកបញ្ញាដើម្បីកម្ចាត់បងសេចក្តីល្ងង់ហ្នឹងអញ្ចឹងវានៅតែលោភៈទោសៈកំណាញ់ចំណែនឆ្លោះប្រកែកតោះតេងអញ្ចឹងដោយអំណាចសេចក្តីល្ងង់គឺអវិជ្ជាដែលមិនដឹងបញ្ញខណ្ឌមិនដឹងអរិយសច្ចៈធัวហ្នឹងមិនរួចផុតចាកទុកកណាទោះជាយើងស្វែងរកសេចក្តីសុខយ៉ាងម៉េចក៏មិនរួចផុតចាកជាតិជារាមរណៈមិនរួចផុតចាកវដ្ដៈពីព្រោះឫសគល់នៃវដ្ដសង្សារឫសគល់នៃបញ្ញខណ្ឌដែលជាទុក្ខដែលកើតឡើងដោយរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងគឺអវិជ្ជាជាឫសគល់តណ្ហាទៅដែលនាំឲ្យធ្វើសកម្មភាពយ៉ាងនេះយ៉ាងនេះយ៉ាងនេះមកពីសេចក្តីប្រាថ្នាហ្នឹង
ហើយគ្រាន់តែជូនញាតិញោមបងប្អូនគិតថាបើសិនបើយើងមិនមានធัวក្នុងខ្លួនទេទោះជាអ្នកមានបន់ច្រើនប៉ុណ្ណាក៏ដោយក៏បន់នឹងមិនអាចមកបំពេញបំណងប្រាថ្នាគឺតណ្ហានឹងឲ្យគ្រប់គ្រាន់បានដែរម្ល៉េះនៅតែកើតទុកដដែលនឹងសូម្បីតែមានបញ្ញាសេរីបាននៅសម្បត្តិស្ដាច់ចៈប៉ុន្តែមានធ្វើឲ្យគ្រប់គ្រាន់សម្រាប់ចំណងប្រាថ្នានឹងឯណាព្រះអង្គបានចក្ររតចង់ទៅសោយរាជឋានចាតមហារាជការបាទមុនធាតតោចង់ទៅសោយរាជឋានតាវតឹងបានមកចំហៀងឋានព្រះអិនហើយចង់ធ្វើឃាតព្រះអិនគ្រប់គ្រងទាំងអស់ទៀតអាចំណងដល់ប្រពន្ធហ្នឹងឯមើលមើលចឹងប៉ុណ្ណាមានស្ដេចមានចក្ររតស្ដេចចក្រហ្នឹងក្រណ្ឌតះប្រហោះឆ្វេងស្ដាំភូងកែវ7ប្រការធ្លាក់ចុះមកយ៉ាងស្រួលអត់មានឲ្យគ្រោះថ្នាក់ត្រូវមនុស្សសត្វអីទាំងអស់ត្រឹមខ្មងត្រឹមជង្គង់អំណាចព្រះអង្គដល់ប្រពន្ធហ្នឹងប៉ុន្តែមើលកាមាហេលោកកាមហេអ្នកហដ្ឋតតិអត់ឆ្អែតទេភ្លៀងកាបណៈយ៉ាងណាក៏ដោយក៏មិនអាចឲ្យឆ្អែតឲ្យគ្រប់គ្រាន់បានអញ្ចឹងវាមិនមែនជារឿងដែលយើងចេះតែប្រាថ្នាទៅទេយើងត្រូវមកគិតថាក្នុងលោកនឹងបើចេះតែបានតាមប្រាថ្នាប្រកបជាគ្មាននរណាក្រទេហើយក៏គ្មាននរណាស្លាប់ដែរគ្មាននរណាចាស់គ្មាននរណាឈឺទេបើវាអត់ចង់ចាស់អត់ចង់ឈឺអញ្ចឹងហើយសត្វតែអ្នកធំអស់ហើយបើប្រាថ្នាធ្វើជាអ្នកធំអ្នកប្រកែអ្នកខ្លាំងអ្នកឈ្នះអីអញ្ចឹងគ្មានអ្នកចាញ់ទេអញ្ចឹងគឺយើងត្រូវយល់ថាវាមិនមែនចេះតែបានតាមប្រាថ្នាទេហើយបើអញ្ចឹងយើងចេះតែចង់ទៅវាអត់បានដូចចង់វាខកចិត្តវាត្រូវកើតទុក្ខហើយយើងជាអ្នកប្រាថ្នាសេចក្តីសុខដើមបីសេចក្តីសុខត្រូវតែបន្ថយឲ្យចំណងនឹងឯងចឹងបន្ថយនឹងមិនមែនបានដូចថាមិនឲ្យយើងប្រឹងប្រែងបំពេញហេតុទេហេតុនឹងជាបច្ច័យឲ្យបានសម្រេចហើយប៉ុន្តែឲ្យយើងចេះមកលមូនជាមួយនឹងផលសម្រេចនឹងយើងបានសុខហើយបើយើងចង់លឹះនឹងទៅក៏អត់បានដដែលតែបើយើងចង់ឲ្យបំពេញហេតុអានឹងមានអីបើដូចជាយើងចង់បួសយ៉ាងបួសហើយអប់រំសិលសមាធិបញ្ញាទីបំផុតសម្រេចមគ្គផលរួចផុតចាកទុក្ខអានឹងចង់ឲ្យបំពេញហេតុនៃសេចក្តីសុខរហូតដល់ទៅលះកាត់ហេតុនៃសេចក្តីទុក្ខចេញអស់ទៅបានអានឹងអញ្ចឹងតែបើថាហេតុដែលនាំឲ្យបានសុខនឹងយើងមិនពេញចិត្តយើងមិនចូលចិត្តដើម្បីនឹងអប់រំទេដោយបន់ទានអីអញ្ចឹងយើងអត់ពេលវេលាយើងរវល់ណាស់រាល់ខែរាល់ថ្ងៃអីអញ្ចឹងវាតាក់ទងនឹងការខ្វះសទ្ធាប៉ុន្តែយើងចេះតែចង់ហ្នឹងឯងចង់ហ្នឹងមានបុណ្យចាស់ទំនុកបំរុងមកមែនហើយបានធ្វើជាសទ្ធិមហាសទ្ធិអ្នកមានមែនប៉ុន្តែនៅតែក្រដដែលមានប្រាក់រាប់លានដុល្លារហើយហ្នឹងទៅចូលកាស៊ីណូទៀតគណអីចង់បានប្រមាណទៅទៀតថាវាចង់បាន10លានទៅណាហើយដល់ទៅវាមិនបាន10លានវាអស់អាមួយលានហ្នឹងទៅចាំទៅវាកើតទៅជារឿងខ្ចីរឿងចម្ពាក់រឿងមុខរបរជួញដូរអីមិនល្អអីអីអញ្ចឹងទៅទៀតវាមានរឿងអញ្ចឹងហ្នឹងឯងវាជារឿងចម្ពាក់វិវិនទៅហើយដោយសារអីដោយសារថាវាចិត្តតែចង់
តាមពិតសេចក្តីសុខនៅក្នុងចិត្តយើងឯណេះសោះប៉ុន្តែយើងរំលងសេចក្តីសុខហ្នឹងយើងមិនរស់សេចក្តីសុខតាមផ្លូវចិត្តមនុស្សយើងរស់នៅដោយសារចិត្តតើអាពេទ្យវិញ្ញាណណោនិរដ្ឋังវកលឹងករាំងដូចជាអង្កត់អស់រោគប្រយោជន៍គ្មានអានឹងបើវាអត់វិញ្ញាណណាដូច្នេះដែលនៅរស់គ្រប់អង្គគ្រប់គ្នានឹងនៅវិញ្ញាណទេតើដឹងអារម្មណ៍នឹងដូច្នេះកាលណាបើកំណត់បានថាវាមានវិញ្ញាណដឹងអារម្មណ៍អញ្ចឹងវិញ្ញាណនឹងគឺចិត្តនឹងបើចិត្តនឹងមានសេចក្តីសុខហើយមានខ្វាយខ្វល់មានកើតទុកអីទៀតមានសេចក្តីទុកនៅកន្លែងណាទៀតមកពីណាទៀតបើចិត្តនឹងវាជាសុខទៅហើយនឹងរូបកាយជាធាតុមិនដឹងនឹងឯងទោះក្មេងទោះចាស់ទោះជាទោះឈឺអីនឹងម្ដេចម្ដាប៉ុន្តែថាការអប់រំចិត្តអាចប្រព្រឹត្តទៅជាសុខបានទៀតចឹងបានថាតេតួងនឹងបញ្ញាអភិវឌ្ឍចិត្តនឹងឲ្យសម្បូរទៅដោយចំណេះដឹងនិងគុណធម៌អារម្មណ៍ដែលនាំឲ្យយើងកើតទុក្ខនឹងដោយសារយើងខ្វះការចេះដឹងទេទៀតកាលណាបើយើងស្ដាប់ពធសិក្សាបានឬការចេះដឹងអារម្មណ៍តដែលនឹងក៏នាំឲ្យយើងមានប្រកម្មដ្ឋានមានសេចក្តីសុខឧទាហរណ៍ដូចថាសេចក្តីស្លាប់ដែលយើងគេគ្រប់គ្នាភ័យខ្លាចក៏ប៉ុន្តែដល់ទៅអប់រំដោយមរណសតិរឿយរឿយបកុលបញ្ញខណ្ឌនឹងឲ្យជ្រាបជាធិមរណៈកំណត់បញ្ញខណ្ឌនឹងដោយអត្ថអនត្តាស្លាប់នឹងអត់មានបាត់យើងឯណាស្លាប់គ្រាន់តែបាត់វិញ្ញាណបាត់ខ្យល់ដង្ហើមចេញចូលដែលខ្យល់ដង្ហើមនឹងវាអាស្រ័យវិញ្ញាណជាសមុដ្ឋានដល់អញ្ចឹងទៅបាននៅប្រកម្មដ្ឋានទាំងសមថៈទាំងវិបស្សនានៅពេលដែលពិចារណាដល់សេចក្តីស្លាប់អញ្ចឹងមិនមែនត្រឹមតែមិនកើតទុកទេថែមទាំងបាននៅសមថៈវិបស្សនាទៀតក្រោយពីអស់ជីវិតណោះទេវលោកចិត្តគ្នានឹងឋានព្រំសម្រាប់មគ្គផលទៅទៀតដោយអំណាចនៃវិបស្សនានឹងគឺថាសេចក្តីស្លាប់ដែលជាអារម្មណ៍នាំឲ្យភ័យខ្លាចតក់ស្លុតប៉ុន្តែបែរទៅជាអារម្មណ៍នៃសេចក្តីស្ងប់អារម្មណ៍នៃប្រកម្មដ្ឋានទៅវិញយ៉ាងបានថាវាមានអារម្មណ៍ណាវាចិត្តតែមកឲ្យយើងកើតទុក្ខវាមានស្អីដែលសម្រាប់ឲ្យយើងចេះតែខឹងវាមានស្អីដែលសម្រាប់ឲ្យយើងចេះតែស្ទុះស្ទាទៅចង់បានវាមិនមែនសុទ្ធតែអញ្ចឹងទេតែនេះដោយសារយើងមិនទាន់បានអប់រំចិត្តនឹងឯងឡោះហើយគឺសូម្បីមានបន់បានធ្វើមកប្រពន្ធណាក៏ផ្កប់ចំណងនឹងអត់គ្រប់នៅតែក្រនៅតែលំបាកនៅតែរហេមលហាមអញ្ចឹងអញ្ចឹងគឺថាយើងត្រូវមកគិតឲ្យបានជ្រាបដឹងថាបានប្រពន្ធនឹងនឹងយើងស្កប់ស្កល់ទៅលមួមហើយបើគេមិនទាំងបាននៅរស់ដូចយើងនេះផងស្លាប់ទៅរាល់តែថ្ងៃមើលមិនមែនស្លាប់តែអ្នកអត់បាយមិនមែនស្លាប់តែអ្នកក្រទេណាមហាសិទ្ធិក៏ស្លាប់ហ្នឹងយើងមើលហើយទៅតែខ្សែផ្លាយហាផ្លាយអីហ្នឹងមិនមែនគាត់តន់ចង់ស្លាប់ទេពងឲ្យពេញសុបាយពេញមានហ្នឹងឯងមុខរបររស់ទទួលទានអីហ្នឹងណាមួយថ្ងៃរាប់ម៉ឺនរាប់លានដុល្លារតាមចាស់ក្រុមហ៊ុនណាអា Apple ផ្លែប៉ោមអីអីទាំងអស់នេះគឺប្រាក់ចូលគិតតាមនាទីទៀតណាមិនគិតត្រឹម1ម៉ោងនេះគិតនាទីសិតតែរាប់ម៉ឺនដុល្លារទៀតណាណូលពិភពលោកណាណាក៏ប្រើតាំងពីកុំព្យូទ័រទៅតាំងពីទូរស័ព្ទទៅអីទៅម្ល៉េះហើយវាប្រាក់ចូលបើមែនទេទៀតប៉ុន្តែកើតមហារាជងប់ហ្នឹងហើយអាយុហាផ្លាយអីហ្នឹងមានចាំបាច់តលចាស់អីចឹង
វាមានអញ្ចឹងដូច្នេះយើងមកគិតថាយើងនឹងវាសំណាងណាស់ហើយដែលបាននៅរស់នេះមើលហើយយើងមិនមែននៅរស់ចោលរងចាំតែស្លាប់ទេគឺយើងរស់នៅបានបំពេញបុណ្យបានបំរើមាតាបិតាអ្នកមានគុណរបស់យើងបានទំនុកបម្រុងព្រះសង្ឃដើម្បីថែរក្សាព្រះសាសនាតកូនតចៅរាប់ពាន់ឆ្នាំទៅទៀតយើងបាននៅរស់មែនប៉ុន្តែអំពើដែលយើងបានធ្វើនៅរស់ដើម្បីជាប្រយោជន៍ដល់កូនដល់ចៅអញ្ចឹងយើងចេះតែធ្វើទៅយើងមុខតែស្លាប់មែនប៉ុន្តែអំពើដែលយើងធ្វើដូចជានៅរស់បានយូរអង្វែងតទៅទៀតកណ្ណាគឺថាញ៉ាំងប្រយោជន៍ដល់កូនដល់ចៅដល់ប្រទេសនគរដល់ប្រសាសនាអញ្ចឹងគឺយើងសប្បាយចិត្តពិតមែនតែយើងត្រូវបាត់បង់ជីវិតទៅតាមធម្មតាប៉ុន្តែយើងសប្បាយចិត្តត្រង់ដែលថាអំពើដែលយើងធ្វើកិច្ចការដែលយើងធ្វើនឹងវាសមនឹងសតិសម្បជញ្ញៈរបស់យើងមិនឲ្យយើងក្តៅក្រហាយស្ដាយក្រោយគឺថារស់នៅបានជាប្រយោជន៍ដោយស្នាដៃឬក៏ដោយកិច្ចការងារដែលយើងធ្វើឧទាហរណ៍ថាយើងធ្វើសាលាមួយចឹងទៅយើងបាត់បង់ជីវិតទៅសាលានៅ50 60ឆ្នាំទៀតអីចឹងទៅណានឹងឯងហើយបើថាអ្វីដែលវាជាប្រយោជន៍ជាងនឹងទៅទៀតទៅធម្មទានបត្រៃបីដកអីអីចឹងទៅដែលធ្វើឲ្យប្រសង់បួសរៀនទៅបានចេះដឹងទៅផ្សព្វផ្សាយតទៅនៅរហូតដល់ទៅរាប់ពាន់ឆ្នាំមកនៅ2000ផ្លាយឆ្នាំទៀតហ្នឹងឯងបានអស់ពុទ្ធសាសនាក្នុងស្រុកមនុស្សនឹងអញ្ចឹងគឺយើងដែលជាអ្នកមានបុណ្យបានសន្សំបានធ្វើហ្នឹងមួយថ្ងៃហ្នឹងគឺយើងល្មមគ្រប់គ្រាន់ហើយយើងមានភ្នែកយើងមើលបីដកទៅណាយើងមានរជាយើងស្ដាប់ពធមានចាំបាច់អីច្រើនយើងមានសិលគ្រប់គ្រងកាយវិជាយើងមានចិត្តអប់រំទូមានអញ្ចឹងការរស់នៅនឹងវាប្រសើរសំខាន់ណាស់អញ្ចឹងគឺកាត់បន្ថយនៅសេចក្តីប្រាថ្នាទាំងឡាយទាំងពួងដល់ទៅកាត់បន្ថយទៅយើងមិនសូវកើតទុកទេទាំងត្រូវបាត់បង់អីក៏ធម្មតាវាតែងតែបាត់បង់នឹងឯងព្រោះយើងមិនតន់ស្លាប់វាតែងតែជួបប្រទះគ្រប់រឿងទាំងអស់នឹងឯងដោយសារយើងមិនតន់ស្លាប់នឹងណាមិនមែនថាយើងមិនតន់ស្លាប់ហើយអ្វីអ្វីយើងចេះតែហួងហែងបានមិនមែនទេជីវិតនៅតែប្រព្រឹត្តទៅជាវិបាករបស់កម្មអញ្ចឹងគ្រាន់តែមិនតន់បាត់បង់ជីវិតតែយើងត្រូវទទួលការពិតជាធម្មតាជីវិតវាតែងតែមានអញ្ចឹងណាមានបានមានបាត់អីអញ្ចឹងឯងប៉ុន្តែវាមានធំដុំអីការព្រាត់ប្រាសចាក់សัตว์នឹងសង្ខាអីអីហ្នឹងកុំឲ្យទៅវាវិនិច្ឆ័យសិលកុំឲ្យទៅវាវិនិច្ឆ័យសមាទិដ្ឋិហ្នឹងអញ្ចឹងគឺថាឲ្យនៅមានសធាមានសិលមានបញ្ញាអញ្ចឹងបានហើយក្នុងដំណើរជីវិតគណាមិនយើងគិតអឡោះអាល័យឬក៏មានការខ្វាយខ្វល់អីទៅពេកនោះទេទោះជាថាវានៅខ្លះក៏វាមិនជាពេកអីដែរគឺយើងដឹងថាការជួបជុំគ្នាអីមកប៉ណ្ណឹងឯងយើងមិនមែនចេះតែហួងហែងឲ្យជួបរហូតទេបានជួបហើយយើងប្រញាប់ធ្វើសេចក្តីល្អឲ្យដល់គ្នាទៅបងប្អូនអីហ្នឹងកុំរវល់តែឆ្លោះគ្នាដល់ទៅពេលប្រត់ប្រាស់គ្នាព្រឹបដោយឧបទ្ទវហេតុអីអីទៅយើងក៏ពិចារណាសង្ខារធម៌មិនទៀងទាត់ទៅសេចក្តីល្អយើងបានធ្វើជាមួយហើយភាពមិនទៀងយើងបានគិតទុកហើយអញ្ចឹងទៅវាមិនសូវកើតទុកអី
ព្រោះនេះវាជាច្បាប់របស់សង្ខារធម៌កាលណាបើយើងបានពិចារណាដោយល្អទៅក៏យើងឃើញថាវាមិនទៀងទាត់ហើយក៏នាំឲ្យនឿយណាយអញ្ចឹងគឺមានតែការរួចផុតពីបញ្ញខន្ធគឺព្រះនិព្វានទេដែលវាអត់មានរឿងអីដែលនាំឲ្យខ្វាយខ្វល់អត់មានការទុករឿងអីទាំងអស់រួចផុតពីជាតិជារាមរណៈរាប់ជាតិជាអណេកដែលមិនដឹងជាថាប្រមាណជាតិតទៅទៀតនោះមានទាំងនរកប្រេតអីផងនោះត្រូវរួចផុតចាកពីសេចក្តីទុកទាំងអស់ហ្នឹងដោយសារចូលកាន់ព្រះនិព្វានទៅតាមផ្លូវបុណ្យទៅតាមផ្លូវអរិយមគ្គនេះឯងអញ្ចឹងញាតិញោមបងប្អូនស្រីប្រុសទាំងអស់កុំឲ្យខ្លាចបន់ណាពីព្រោះបន់ជាឈ្មោះនៃសេចក្តីសុខបើខ្លាចបាបវិញខ្លាចលោភៈទុស្សៈមោហៈអីចឹងទៅខ្លាចរឿងរ៉ាវខ្លាចការឆ្លោះប្រកែកតោះតេងអីចឹងយើងអប់រំមេត្តាករណាទៅមានសេចក្តីអត់ធន់ទៅដើម្បីសេចក្តីអត់ធន់ក្នុងជីវិតនឹងបានត្រូវមានបញ្ញាយល់ថាជីវិតកើតមកដើម្បីអត់ធន់ដើម្បីបំពេញខន្តិបារមីឃើញទេព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធដោយគុណធម៌ទាំងអស់នឹងឯងទាំងដោយសារថាអ្វីអ្វីវាប្រព្រឹត្តទៅអញ្ចឹងតាមធម្មតាតែដល់ទៅយើងមានសេចក្តីអត់ធន់ទៅវាទៅជាការបំពេញបុណ្យបារមីដើម្បីរលាស់ចោលនៅលោកនេះក្នុងដំណើរដែលចេញចាកអំពីលោកនេះនឹងឯងកាលណាបើកំណត់ដឹងលោកនឹងច្បាស់ឡើងច្បាស់ឡើងដោយបញ្ញាទៅវាមានការមិនចាប់ប្រកាន់នេះឯងអាមិនចាប់មិនប្រកាន់នឹងឯងដែលជាការលះបង់នៅលោកនេះលះបង់នៅលោកនេះគឺលះបង់ហេតុដែលនាំឲ្យកើតទុក្ខលះបង់ឆន្ទរាគៈដែលនាំឲ្យមានវិបាកកម្រិតសន្ធិជាបន្តនោះណានឹងឯងអញ្ចឹងបានជាទុក្ខនិរោធគឺព្រះនិព្វាននឹងមានពិតប្រាកដនៅត្រង់ទីបំផុតនៃសេចក្តីទុក្ខនឹងឯងត្រង់ការដែលកាត់ផ្ដាច់នៅវដ្តសង្សារនឹងឯងជាអសង្កតធាតុអត់មានបច្ច័យតតែងកើតបន្តពីចុតិនឹងឬក៏ដោយអំណាចនៃការរលត់នៅតណ្ហាដែលជាហេតុនៃសេចក្តីទុក្ខរលត់អភិសង្ខារគឺកម្មឧបបត្តិភពនឹងក៏អនុបាទនិរោធដោយសារការដែលមិនមានហេតុមិនមានបច្ច័យនឹងគឺជាព្រះនិព្វានពីព្រោះមានមគ្គនឹងឯងជាហេតុជាបដិបទាគឺការរួចផុតចាក់ទុកមានពិតប្រកបអញ្ចឹងដល់ទៅពេលពុទ្ធបរិស័ទបានស្ដាប់បានសិក្សាបង្អោនទៅរកព្រះនិព្វានរឿយរឿយអញ្ចឹងទៅគឺថាបែរត្រឡប់មកជាកំណត់ដឹងសង្ខារធម៌នឹងឯងមិនគួរប្រកាន់ថាជារបស់មមួនពីព្រោះវាមិនមែនជាខ្លួនយើងហើយក៏វាមិនមែនជាទីតាំងដើម្បីយើងប្រកាន់នៅស្ម័គ្រនៅចាប់ទុកនៅអីទេដល់ទៅព្រះនិព្វានគឺថាការមិនកើតឡើងនៅអត្តភាពថ្មីភវសបារគូបានដល់ត្រើយនៃភពអបណពវតេការមិនចូលទៅកាន់ភពថ្មីអញ្ចឹងអ្វីអ្វីគឺត្រូវចោលទៅទាំងអស់នឹងឯងវាដូចជាអតីតខណ្ឌដែលកន្លងទៅហើយអញ្ចឹងយើងមានបានប្រកាន់យកមកធ្វើជាខ្លួនយើងអីណាអញ្ចឹងបច្ចុប្បន្ននឹងក៏ដូចជាអតីតចោលទៅដូចគ្នានឹងឯងហើយដល់ទៅមិនមានការកើតឡើងក្នុងភពថ្មីអញ្ចឹងក៏ជាការអស់ទៅនៃវដ្តទុក្ខព្រោះបញ្ញខណ្ឌតគ្នានឹងជាវដ្តសង្សារគឺជាវដ្តទុក្ខវាត្រូវអស់ត្រឹមប៉ុណ្ណឹងវាត្រូវបញ្ចប់ត្រឹមចុតិចិត្តព្រះអរហន្តនឹងឯងទាំងអត់មានឲ្យអាល័យទេអត់មានថាងកើតទៀតទៅវាមានសុខខ្លះអីខ្លះអានឹងមកពីយើងប្រកាន់ថាយើងអ្នកសុខទេតើ
ដល់ទៅលក្ខណៈសុខនឹងដោយអត្ថអនត្តាវាមានយើងឯណាអ្នកសុខដូចអញ្ចឹងវាមានត្រូវការយកសុខនឹងមកធ្វើខ្លួនយើងអីហើយវាមានត្រូវការស្វែងរកអារម្មណ៍អីដើម្បីមកសោយសុខអីបើសុខនឹងជាយើងទៅវាចេះតែខំប្រឹងប្រែងរសារការពារហួងហែងឲ្យវាចេះតែសុខទៅទោះជាទុកខ្លះសុខខ្លះអីក៏វាក្រាន់បើជាងអត់មានអីសោះហលីងតែពៀនអត់មានខណ្ឌអីអីអញ្ចឹងមិនដឹងសុខកន្លែងណាអីអីអញ្ចឹងតែដល់ទៅឃើញធัวជាអនត្តាលក្ខណៈរបស់សុខវេទនាវាគ្រាន់តែជាសភាវៈដែលសោយអារម្មណ៍ជាសុខប៉ុន្តែវានៅក្នុងការមិនទៀងជាទុកមានបានប្រយោជន៍អីមានជាគុណអីដែលនឹងថាជាទីពឹងអីទៅបានមានជាខ្លួនយើងឯណាសោយអារម្មណ៍នឹងវាជាទូវេទនាដែលអាស្រ័យផាសៈកើតឡើងតើមានយើងឯណាបានសោយសុខសុខវេទនាហ្នឹងក៏ដែរវាស្រាច់ហើយតែមិនមែនយើងដូច្នេះវាអត់មានចាំបាច់ត្រូវការរួឲ្យសុខអីនៅក្នុងភពរបៀបដូចតែថាតែសុខហើយគឺយើងសុខគឺអត់ទេហើយហ្នឹងវាគ្រាន់តែវិសេសៈលក្ខណៈនៃសុខវេទនាអីអីចឹងទៅប៉ុន្តែសង្ខារធัวសុទ្ធតែមិនទៀងជាទុកសំបីតែសុខវេទនាក៏មិនទៀងជាទុកទុក្ខវេទនាហ្នឹងរឹងរិតតែថែមសេចក្តីទុកទៅទៀតកំណត់ឲ្យឃើញថាដូចជាព្រួញក៏ណាដូចជាព្រួញដែលមុតដែលចាក់ដោតអញ្ចឹងហើយអាទុក្ខមសុខវេទនាដែលធម្មតាធម្មតាមិនសុខមិនទុកអីទេគឺថាឧបេក្ខាហ្នឹងក៏នៅតែក្នុងធัวមិនទៀងដូច្នេះវាមានភាពនឿយណាយកន្លែងហ្នឹងទៀតនឿយណាយហ្នឹងគឺវាប្រះចាកសេចក្តីប្រកាន់វាប្រះចាកអនន្តិប្រះចាកសេចក្តីត្រេកអរសំបីតែជាមួយសុខវេទនាសុខវេទនាវាគ្រាន់តែជាទួសភាវៈវេទនាសោយអារម្មណ៍នឹងវាអត់មានជាយើងអញ្ចឹងវាអត់មានចាំបាច់នឹងថាឲ្យយើងនៅក្នុងភពអីយើងបានសុខអីអត់វាអត់មានយើងដដែលទេរូបក៏ដោយវេទនាក៏ដោយសញ្ញាក៏ដោយសង្ខារក៏ដោយវិញ្ញាណក៏ដោយវាអត់មានយើងដដែលដូច្នេះអញ្ចឹងវាប្រះចាកតម្រេចដល់វាប្រះចាកតម្រេចនឹងឯងគឺថាទៅតាមបដិបទាទៅតាមកម្លាំងនៃបញ្ញានឹងឯងវាមានចិត្តផុតស្រឡះអញ្ចឹងទៅព្រោះការមិនប្រកាន់មមដល់អញ្ចឹងទៅវាអស់ហេតុបច្ច័យសមុទ្ទយៈដែលសម្រាប់តាក់តែងជាតិភពកំណើតថ្មីនឹងអភិសង្ខារគឺកម្មនឹងវាលែងមានទៅនឹងឯងដែលជាដំណើររួចផុតចាកទុកទាំងពួងកណាអញ្ចឹងខ្ញុំកណាចូលរួមនៅក្នុងពិធីបុណ្យកឋិនទានទាំងក្នុងការធ្វើស្រែក្នុងព្រះសាសនានេះនឹងឯងបាននៅព្រះនិព្វានជាផលកណាសូមអនុមោទនាទាំងសូមបានសម្រេចនៅផលក្នុងកិច្ចការងារគ្រប់ព្រះអង្គគ្រប់គ្នារួចផុតចាកទុកទាំងពួងចឹងកណាឲ្យប្រាក់បុជាពធទេសនាតាមអ្នកលឿងទាំងពុទ្ធបរិស័ទពីអ្នកលឿងមកបាសក់ជាស្រួយបាសិកា1ស៊ីហួន100ដុល្លារពុទ្ធបរិស័ទមាន50,600សរុបទៅ100ដុល្លារហើយនឹង50,000អញ្ចឹង45ហើយណាហើយនេះប្រាក់បុជាពធបាសិកាគួងពៅ100,000បាសិកាជនអ៊ីខេងស្វាមីព្រមនឹងបុត្រ100,000អញ្ចឹងវាបាន65ហើយនេះកឋិនពីភ្នំពេញដោយបាសិកាគង់ពៅញាតិពធបងប្អូនបាសក់ខិនហេងនិងគ្រួសារកូនចៅមានប្រាក់អមត្រៃ1,360ដុល្លារហើយនឹងប្រាក់រៀលហ្នឹងមាន900ហ្នឹងហើយ958,000 6,000
កណាហ្នឹងហើយហើយមានបច្ច័យ4ប្រសង់ទៀត17អង្គទៀតមួយអង្គ105,000កណាហ្នឹងឯងសាធុសាធុទាំងហើយនេះណាភិក្ខុហនហេងនិងញោមស្រីហើយភិក្ខុហនហេងនិងញោមស្រីត្រៃ1និងប្រាក់អមត្រៃ500,000ហើយភិក្ខុស៊ីដេត1លៀងសាដក1និងប្រាក់120,000បាសកាលីរតនៈច្បាមពៅមាន200,000សរុប820,000នៃប្រកថាហ្នឹងហើយនេះណែបុជាពធរបស់លោកគ្រូអាចារ្យផាតកណាវត្តពុទ្ធមានបុណ្យហ្នឹងនេះមាន500,000 1,300កណាអញ្ចឹងបានជាង1,000,000ណាណា500,000ណា500,000 1,300កណាបុជាធរហើយនេះណែវត្តពុទ្ធមានបុណ្យលោកអាចារ្យផាតភ្នំពេញបានចាត់ចែងសម្រាប់ប្រសង់មានណែ300,000រៀលសម្រាប់អ្នកបម្រើការងារនៅវត្តក៏300,000រៀលកសាងវត្តអង្គរឃ្លោកថ្មីមានដល់ទៅ5លានហើយនឹង310,000រៀលកណាហ្នឹងហើយហើយ$536កណាហើយនេះពុជាពធពុទ្ធបរិស័ទ140,000ទៀតអញ្ចឹងបានណែមក120បាន120,000ហើយអំប្រុសថែម400,000ទៀតបាន160,000ក្នុងប្រាក់ពុជាពធក៏រួមសម្រាប់ប្រាក់កឋិនទៅណានឹងឯងប្រាក់ពុជាពធអីហ្នឹងនឹងឯងចូលរួមទៅដោយសេចក្តីជ្រះថ្លាការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំងSang sang sang
Bye.